បទទី4ការលុបបំបាត់វណ្ណៈព្រះពុទ្ធសាសនាជាសាសនាដំបូងដែលបានបង្រៀនឲ្យមនុស្សបញ្ឈប់នូវទង្វើជិះជាន់ប្រមាថមើលងាយគ្នាព្រោះតែរឿងប្រកាន់ចន្ទវណ្ណៈដោយសំអាងជាតិសាសន៍និងអំបូរវងក្សត្រត្រកូលដែលគេបានបែងចែកនៅក្នុងលក្ខណៈផ្សេងៗគ្នាប្រកបដោយកម្ពស់ពណ៌សម្បុរជាដើមព្រមគ្នានេះបានបង្កើតឲ្យមានធាតុមួយដែលមានឈ្មោះថាសីលធម៌ធាតុសីលធម៌នេះគឺជាទិសជាទីកន្លែងសម្រាប់ណាត់ជួបគ្នារបស់មនុស្សទាំងឡាយនរណាកើតក្នុងត្រកូលទាបខ្ពស់មានក្រធំតូចនៅក្នុងឋានៈណាជាន់ណាគេឈប់ប្រវល់ឈប់ប្រកាន់រើសអើងគឺគេបំបត្តិចោលនៅជំនឿខុសក្នុងចំណុចថាមនុស្សត្រូវមានទាបខ្ពស់ធំតូចថ្លៃថោកដោយអាស្រ័យធាតុទាំងឡាយមានអម្បូរត្រកូលទ្រព្យសម្បត្តិយុសៈឬដោយអាស្រ័យការបង្កើតការសន្តិមត់តែងតាំងនិងបែងចែកដែលមនុស្សនាំគ្នាធ្វើឡើងប្រកបដោយគំនិតកំឡៅគំនិតជិះជាន់ដំណើរគ្នានេះគេសុខចិត្តនាំគ្នាមករស់នៅក្នុងសិលធម៌ព្រោះគេមានកំហើញថាមានតែសិលធម៌ទេដែលជាធាតុធ្វើនីតិវិធីតម្លៃលើកតម្កើងឲ្យបន្ទុកល្អដល់មនុស្សលោកផ្ទុយទៅវិញបើមនុស្សមិនព្រមរស់នៅក្នុងសិលធម៌ទេទោះណាជាខ្លួនកាយក្នុងត្រកូលខ្ពស់មានកម្រិតដល់ថ្នាក់ជាអតិបរមាតាមការក៏សម្គាល់របស់ខ្លួនក៏ដោយក៏នៅតែជាមនុស្សពាលជាមនុស្សថោកគួរដល់ការរិះគន់របស់អ្នកផងដដែលមុននឹងស្ដីដល់ធម្មៈខាងព្រះពុទ្ធសាសនាដែលបង្រៀនឲ្យលើកចោលជន់វណ្ណៈខ្ញុំសូមនាំរឿងផ្សេងៗដែលមានបកក្នុងវណ្ណកម្មនៃពុទ្ធសាសនាមកសរសេរក្នុងទីនេះដើម្បីប្រកបការពិចារណារបស់អ្នកអានក្នុងពេលមានចម្ងល់កើតឡើងនៅក្នុងប្រទេសឥណ្ឌាសម័យបុរាណការប្រកាន់ជន់វណ្ណៈបានប្រព្រឹត្តទៅយ៉ាងខ្លាំងក្លាបំផុតដែលអ្នកអានគួរដឹងគួរធ្វើការកត់សម្គាល់នៅក្នុងក្របខ័ណ្ឌនៃមនុស្សជាតិរឿងទី1គឺរឿងជីវិតនៃជនចន្ទឌៀលដែលត្រូវគេជិះជាន់ប្រមាថមើលងាយត្រូវគេប្រព្រឹត្តធ្វើនៅទង្វើបំពីបំពានលើរូបកាយយ៉ាងកាច់សាហាវព្រោះហេតុត្រឹមតែចូលទៅបង្ហាញខ្លួននៅចំពោះមុខមនុស្សជាន់ខ្ពស់តែក្រោយមកគេត្រូវហេតុការមិនស្រួលកើតឡើងក្នុងជីវិតដូចជាមានយោសពមិនល្អរឿយរាយព្រោះចិត្តច្រើនមិនដឹងមកពីរឿងអ្វីនឹកស្រមៃខ្លួនឯងឬមានហោរាទស្សន៍ទាយឲ្យថាគ្រោះកាចទាំងកើតនៅក្នុងថ្ងៃណាមួយគេក៏រៀបចំពិធីសូត្រមន្តនៅក្នុងផ្ទះឬទៅវត្តនិមន្តព្រះសង្ឃស្រោចទឹកមន្តឲ្យលុះបានធ្វើពិធីកម្មនេះហើយគេមានការសប្បាយចិត្តច្រើនទៅវើនេះបើស្ដីតាមរឿងចិត្តសាស្ត្រប្រកបណាស់ជាមានផលល្អច្រើនខាងផ្លូវចិត្តដែរប្រសិនបើអ្នកទទួលទឹកមន្តនោះមានជំនឿថាទឹកមន្តជាធាតុមួយដែលមានអានុភាពរំដោះគ្រោះកាចបានក្នុងសាសនាព្រាហ្មណ៍គេមានជំនឿថាទន្លេខ្លះមានភាពស័ក្តិសិទ្ធិជាពិសេសទឹកទន្លេកង្គាគេចូលចិត្តថាហូរមកកំពីឋានសួគ៌ចាក់ស្រោចលើប្រកេះព្រះអតិទេពរបស់គេមានព្រះនាមសិវៈពលានុភាពនៃប្រកេះព្រះសិវៈបានធ្វើឲ្យខ្សែទឹកហូរមានកម្លាំងព្រាហ្មណ៍ទៅយកបុរសស្ត្រីក្នុងវណ្ណៈទាបជាស្វាមីភរិយាពេលមានកូនគេទុកដាក់កូននោះជាចន្ទឌៀលជាទីស្អប់ខ្ពើមជីកជាន់ប្រមាថមើងងាយរបស់មនុស្សទាំងឡាយលើសនេះទៅទៀតគឺគេទុកដាក់ជាមនុស្សចង្រៃអបលៈដល់ថ្នាក់រោគអវ័យប្រៀបគ្មានដោយហេតុដែលខ្លួនកើតក្នុងត្រកូលចន្ទឌៀលជាត្រកូលដែលសង្គមថ្នាក់ខ្ពស់គេស្អប់ខ្ពើមគេធ្វើបាបគ្មានលុះវេលាបុរសឈ្មោះមេតកាំងក៏ពុំអាចនឹងរកមធ្យោបាយឯណាដើម្បីរស់នៅកើតក្រៅអំពីដើមសុំទានគេគប់ជួនថ្ងៃមួយមានពិធីបុណ្យជាផ្លូវរដ្ឋមានការស៊ីផឹករំជ្រៀងកំសាន្តសប្បាយសម្រាប់វណ្ណៈខ្ពស់ពួកសេដ្ឋីក៏ដុំពីសឹងមានរទេះផ្ទុកពេញដោយម្ហូបអាហារនំចំណីសុរាភេសជ្ជៈដើម្បីជប់លៀងគ្នានៅក្នុងគំនិតបំរើសេចក្តីសប្បាយរៀងរៀងខ្លួនក្នុងពេលនោះមានសេដ្ឋីធីតាម្នាក់ឈ្មោះទិដ្ឋមង្គលិកទិដ្ឋមង្គលិកាជានារីរស់នៅក្នុងវណ្ណៈព្រាហ្មណ៍មហាសាលព្រាហ្មណ៍មហាសាលមានន័យថាព្រាហ្មណ៍មានឋានៈជាសេដ្ឋីនាងមានរូបល្អដាច់ដារីទាំងឡាយក្នុងស្រុកភូមិរបស់នាងទិដ្ឋមង្គលិកាមានវ័យពេញក្រមុំនារីឆាតឆាយនៃត្រកូលនេះមួយអន្លើដោយស្ត្រីបំរើច្រើនរយអ្នកកំពុងធ្វើដំណើរទៅកាន់ទីនោះដោយក្បួនរទេះដែលផ្ទុកពេញដោយគ្រឿងឧបភោគបរិភោគនិងជនអ្នកបរទេះគេឃើញទិដ្ឋមង្គលិកាជិះសេះសតែម្នាក់ឯងនៅចំពាក់កណ្ដាលក្បួនជាសញ្ញាបញ្ជាក់ឲ្យដឹងថាខ្លួននាងត្រូវបានចំរុំដោយបរិវារ
មុខក្រោយឆ្វេងស្ដាំដើម្បីការពារសន្តិសុខជាធម្មតាផងដើម្បីដេញមនុស្សជាន់ទាបមិនឲ្យមាននៅក្នុងបរិវេណចិត្តខាងដែលនាងកំពុងឆ្លងកាត់នោះផងមេតកាំងជនដែលត្រូវមនុស្សក្នុងសង្គមថ្នាក់ខ្ពស់គេឲ្យឈ្មោះចាន់ឌៀលមានដៃកាន់ត្រឡោកដែរគាត់ធ្វើដោយបំពង់ឫស្សី2កង់សម្រាប់គោះធ្វើសັບសញ្ញាក្នុងពេលចូលទៅក្នុងទីប្រជុំជនសំណោនេះបានផល2យ៉ាងគឺឲ្យដំណឹងដល់ជនមានព្រំវិហារធរដើម្បីធ្វើអំណោយផ្សេងផ្សេងដល់មនុស្សដែលកំពុងសុំទានទន្ទឹមគ្នានេះដើម្បីជាដំណឹងដល់ជនណាដែលជាអ្នកមានសេចក្តីស្អប់ខ្ពើមមនុស្សចាន់ឌៀលយ៉ាងខ្លាំងក្លាមិនចង់ឃើញមុខមិនចង់ចូលចិត្តមិនចង់ទៅបៀតឲ្យប្រញាប់ជៀសចេញទៅក្នុងន័យថាប្រាប់អ្នកចិត្តល្អដើម្បីបំពេញបុណ្យប្រាប់អ្នកចិត្តអាក្រក់ដើម្បីជៀសចេញឲ្យឆ្ងាយគឺពុំឲ្យមានសេចក្តីរិះគន់ថាចូលមកដល់ក៏គ្មានប្រាប់ចេញទៅវិញក៏គ្មានឲ្យដឹងតាមធម្មតាជនជាន់ទាបគ្នាមិនដែលហ៊ានចូលទៅចិត្តជនជាន់ខ្ពស់មិនហ៊ានប៉ះពាល់រូបកាយឬចាប់កាន់វត្ថុផ្សេងៗរបស់ជនជាន់ខ្ពស់ទេគ្នាខំព្យាយាមកិច្ចមុខចេញពីគេជានិច្ចក្នុងខណៈដែលមេតកាំងកំពុងគោះត្រឡោកពោកពោកតាមដំណើររបស់ខ្លួនក៏វាក់គ្នានឹងក្បួនរទេះសិទ្ធីធីតាមកដល់លមមដែរនៅក្នុងក្បួនពាហនៈនោះក្រៅពីពពួកមនុស្សបំរើធម្មតាមានកងតម្រួតកងតម្រួតរក្សាសន្តិសុខនិងបំពេញមុខងារបណ្ដេញមនុស្សជាន់ទាបគ្រប់ទីកន្លែងដែលទិដ្ឋមង្គលិកាត្រូវធ្វើដំណើរឆ្លងកាត់ឬទៅឬត្រូវនៅស្នាក់អាស្រ័យសិទ្ធីធីតាក្រោយពីបានចោលកន្ទុយភ្នែកឃើញហើយបានទទួលចម្លើយពីពួកបរិវារថាជននេះជាមនុស្សរស់នៅក្នុងអំបូរថោកទាបនាងនៅក្នុងចិត្តថានេះឯងគឺមនុស្សចន្ទៀលវាមានមុខអាក្រក់គួរឲ្យស្អប់ខ្ពើមវាជាមនុស្សបង្កើតចង្រៃអពមង្គលដល់ភ្នែករបស់អញវាជាមនុស្សបង្ហូរចង្រៃសពបែបយ៉ាងដល់ត្រកូលខ្ពស់នៃមនុស្សទាំងឡាយរួមទាំងត្រកូលអាត្មាអញផងចង្រៃមែនចង្រៃមែនចង្រៃមែនគ្មានសុភមង្គលទេគ្មានទេគ្មានទេសិទ្ធីធីតាមិនត្រឹមតែចេះស្ដីថ្មែតេដៀតាមផ្លូវគំនិតអពមនុស្សធម៌ប៉ុណ្ណឹងទេជាមួយគ្នានេះនាងបានបញ្ជាឲ្យក្បួនរទេះវើត្រឡប់ទៅកាន់គេហឋានវិញដោយលះបង់ចោលនៅដំណើរកំសាន្តក្នុងពិធីបុណ្យរត់នោះទៅនៅក្នុងដំណើរត្រឡប់នាងបានបងអាប់ឲ្យស្រីបំរើយកទឹកអប់មកលាងភ្នែកភ្លាមដើម្បីបំបត្តិចង្រៃដែលកើតមាននោះកុំឲ្យមានឆ្លងដល់ទៅដល់គ្រួសារនៅឯផ្ទះដំណើរវត្រឡប់នៃសិទ្ធីធីតាវាជាហេតុមួយធ្វើឲ្យមហាជនខុសបំណងអស់សេចក្តីសង្ឃឹមព្រោះគេទាំងឡាយខានបានបរិភោគអាហារមានរសជាតិខ្ពស់ខានបានផឹកសុរាមានតម្លៃច្រើនដែលអំណោយរបស់នាងមហាជនមានការធ្លាក់ទឹកចិត្តព្រមគ្នានេះគេទាំងអស់បានធ្វើនៅការកត់សម្គាល់នៅពិធីបុណ្យនេះថាជាបុណ្យគ្មានន័យសម្រាប់ខ្លួនគេម្នាក់ម្នាក់គេទាំងឡាយមិនត្រឹមតែមានកំហឹងនឹងបរិសុទ្ធមេត្តាកាំងតតេតតេប៉ុណ្ណឹងទេគេបានបន្ធូរនៅកំហឹងរបស់ខ្លួននឹងដោយទង្វើវាតបតធៈយ៉ាងខ្លាំងលុត្រាមេត្តាកាំងដួលសន្លប់បាត់ស្មារតីក្នុងពេលនោះទៅដោយគេនឹកស្មានថាគាត់ស្លាប់ហើយគេក៏នាំគ្នាអស់យកទៅកប់ចោលក្នុងគំនរសម្រាមទៅមេត្តាកាំងភ្ញាក់ស្មារតីឡើងវិញគាត់ក្រោកឈរពត់ដៃពត់ជើងដើម្បីបំបត្តិនៅសេចក្តីចុកចាប់ហើយគាត់ខំគិតដល់ហេតុការណ៍ដែលកើតឡើងថ្មីថ្មីនេះគាត់នៅចាំបានថាខ្លួនគាត់បានត្រូវទទួលទរណកម្មដោយយកទង្វើរបស់ប្រជាជនព្រោះតែគាត់បានដឹកនាំនៅរូបកាយរបស់ខ្លួនឲ្យមានភាពប្រកបនៅចំពោះមុខសេដ្ឋីធីតាមេត្តាកាំងក្រោយពីបានដឹងថាខ្លួនដើមហេតុដើមផលនៃអំពើប្រទុះយងខ្នងដោយមិនសមហេតុសមផលមិនត្រឹមត្រូវតាមកន្លងធម៌របស់មនុស្សជាតិគាត់ក៏សម្រេចថានឹងឆ្លើយតបវិញតាមមធ្យោបាយដែលគាត់មានដើម្បីរកសំឡេងយុត្តិធម៌ឲ្យបានច្រើនមេត្តាកាំងមិនបណ្ដេតបណ្ដោយខាត់ពេលទេគាត់បានធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយដើម្បីធ្វើសេចក្តីបំភ្លឺមតិនឹងសុំសេចក្តីយល់ឃើញពីប្រជាជនចំពោះរឿងបង្កទង្វើអាក្រក់ដែលជនពួកមួយបានធ្វើមកលើរូបកាយរបស់គាត់តើទង្វើនេះត្រូវចាត់ចូលក្នុងយុត្តិធម៌ឬអយុត្តិធម៌ជាពិសេសក៏សួរថាទ្វារនគរនេះជាស្ថាបនាឡើង
គេស្ថាបនាឡើងនឹងសម្រាប់ឲ្យតែមនុស្សមួយពួកចិញ្ចោឬសម្រាប់ប្រជាពលរដ្ឋទាំងអស់ចិញ្ចោចំពោះសំណួរនេះប្រជាជនភាគច្រើនបានឲ្យចម្លើយដល់គាត់ថាសម្រាប់ចិញ្ចោទាំងអស់គ្នាលោកបានទទួលចម្លើយដូចនេះហើយមានតកៀងបានធ្វើនៅសេចក្តីថ្លែងការណ៍ភ្លាមថាខ្ញុំនឹងចូលមកសុំទានតាមទ្វារដែលគេស្ថាបនាសម្រាប់មនុស្សទូទៅចិញ្ចោតែខ្ញុំត្រូវគេវាយធ្វើបាបដោយហេតុត្រឹមតែសេដ្ឋីជីដាឃើញខ្ញុំហើយស្អប់ខ្ពើមខ្ញុំមិនសុខចិត្តទេចាប់តាំងពីថ្ងៃនេះតទៅសូមមហាជនជ្រាបថាខ្ញុំនឹងទៅដេកខាំងទ្វារផ្ទះមហាសេដ្ឋីអស់រយៈកាលគ្មានកំណត់បើមិនបានសេដ្ឋីជីដាមកធ្វើភរិយារបស់ខ្ញុំខ្ញុំនឹងមិនក្រោកចេញចាក់ទីនេះជាដាច់ខាតការដែលមានតកាំងសម្រាប់ចិត្តដូចនេះព្រោះមានប្របីនៃថាមនុស្សបើមនុស្សចាំដេកត្រង់ទ្វារផ្ទះរបស់អ្នកណាដោយមានសេចក្តីបញ្ញាចិត្តអត់បាយអត់ទឹកសម្រាប់ខ្លួនក្តីដោយធ្វើអត្តឃាតតាមមជ្ឈបាយទាំងឡាយដតីក្តីជនដែលមានផ្ទះនៅក្នុងបរិវេណជុំវិញរាប់ពីផ្ទះនោះទៅ7ផ្ទះនឹងត្រូវធ្លាក់ខ្លួនខ្លាយទៅជាមនុស្សចន្ទាទាំងអស់គ្នាទង្វើរបស់មានតកាំងនេះបានធ្វើឲ្យអ្នករួមភូមិដែលរស់នៅជុំវិញមហាសតីមានសេចក្តីភិតភ័យលីឡំដោយសេចក្តីក្តៅក្រហាយយ៉ាងខ្លាំងកំឡាយនិងកំដៅដែលមានកម្រិតជាអតិបរមារបស់ប្រជាជនគឺកាត់ឡើងព្រោះគ្រួសាររបស់មហាសេដ្ឋីដែលជាដើមរឿងនឹងតែម្ដងក្នុងទីបំផុតសេដ្ឋីក៏បានធ្វើសេចក្តីសម្រេចចិត្តទិញទង្វើមានតកាំងដោយប្រាក់គឺថាឲ្យតែគាត់សុខចិត្តលើកចោលនៅកម្មវិធីដេកខាំងទ្វារអត់អាហារដើម្បីសម្លាប់ខ្លួនរបស់គាត់សេដ្ឋីសុខចិត្តឲ្យប្រាក់តាំងពី1កហាបណៈរហូតដល់សែនកហាបណៈមួយអន្លើដោយប្រេងសម្រាប់លៀបសម្រាប់លៀបខ្លួនឲ្យមានឲ្យបានសះជាសះស្បើយសេចក្តីចុកចាប់ជាច្រើនទៀតផងទំនៀមប្រើប្រេងលៀបខ្លួនប្រាណដៃជើងខ្ញុំមិនធ្លាប់បានឃើញក្នុងប្រទេសឥណ្ឌាទេព្រោះមិនធ្លាប់បានទៅតែក្នុងវណ្ណកម្មឥណ្ឌាក្នុងចំណុចស្ដីដល់ជីវភាពរបស់ឥណ្ឌាក្នុងសម័យបុរាណក្នុងដូចជាកាលណាមានមនុស្សមានម៉ាសៈនោះអនុអាកន្តកៈមករោគប្រសិនបើមកអំពីទីឆ្ងាយឆ្ងាយម្ចាស់ផ្ទះច្រើនតែយកប្រេងមកជូនភ្ញៀវឲ្យលាបដៃលាបជើងខ្លួនប្រាណសេចក្តីសន្និដ្ឋានរបស់ខ្ញុំថាការប្រើប្រេងដែលគេទំលាស់ធ្វើនេះប្រហែលមិនប្រើជាគ្រឿងសម្អាងទេតែប្រើជាគ្រឿងតែស្រពុតចុកចាប់ឬប្រើដើម្បីស្រួលខ្លួនប្រាណតាមការពិសោធន៍ធ្វើរបស់គេជាទូទៅឬម្នាក់ម្នាក់របៀបនេះមិនមែនមានតែក្នុងសង្គមក្រហមទេភិក្ខុក្នុងពុទ្ធសាសនាកាលណាធ្វើដំណើរទៅកាន់ទីឆ្ងាយឆ្ងាយក៏មានប្រើប្រេងនេះដូចគ្នាដែរមានតកាំងទាត់ចោលនៅអ្វីៗទាំងអស់ហើយឈរនៅលើពាក្យមួយម៉ាត់ថាត្រូវការសេដ្ឋីធីតាធ្វើជាភរិយាដើម្បីរក្សាទុកនៅកូនរបស់ខ្លួនមិនឲ្យធ្លាក់ចូលទៅក្នុងដៃមនុស្សដែលប្របីនៃទុកដាក់ថាចង្រៃមហាសេដ្ឋីមិនមានមធ្យោបាយណាដទៃទៀតក្រៅពីបង្កើតប្រាតអំណាចបន្តិចម្ដងបន្តិចម្ដងជាមួយនឹងពាក្យអង្វរសុំទោសដែលកូនរបស់ខ្លួនបានធ្វើលុះត្រាដល់កម្រិតលែងទៅរួចមានតកាំងនៅតែបដិសេធមិនទទួលមិនបានបញ្ឈប់សកម្មភាពដែលបានក្រុងទុកក្នុងកម្មវិធីគាត់គង់នៅក្នុងអរិយបទដេកស្ងៀមស្ងាត់ដដែលការផ្លាស់ប្ដូរអរិយបទរបស់គាត់សំបីមួយចំណិតក៏ឥតអង្គើមានឡើយពេលវេលាបានប្រព្រឹត្តកន្លងទៅដល់4ថ្ងៃហើយមនុស្សទាំងឡាយចេះតែនាំគ្នាមកចោមរោមមើលកាន់តែច្រើនឡើងច្រើនឡើងពាក្យនិយាយរបស់មនុស្សមានសំណោកាន់តែវែងវែងទៅបង្កើតបានជាដំណឹងយ៉ាងធំធេងមានលក្ខណៈជារឿងស្លាប់រស់របស់សេដ្ឋីនិងគ្រួសារទាំងឡាយដែលរស់នៅជុំវិញសេដ្ឋីព្រោះអ្វីព្រោះបើមានតកាស្លាប់នៅក្នុងថ្ងៃណាមួយមនុស្សក្នុងភូមិនៃបរិវេណទាំងអស់ក៏នឹងខ្លាចតែជាមនុស្សចន្ទាសឹងគេមានជំនឿថាចន្ទាវិជាធាតនាំមកនៅភាពហយនៈសាបសូនធំបំផុតដល់ជីវិតរបស់គេតែម្ដងក្នុងបណ្ដាមនុស្សដែលកំពុងចោមរោមមើលនោះមានមនុស្សខ្លះជួយគ្រប់គ្រងមេត្តកៈដោយបានធ្វើកាយវិការអោនខ្សឹបលើកទៅចិត្តថាអ្នកខំអត់ទ្រាំមកអស់រយៈកាលយូរហើយ
ភាពសម្បាច់របស់អ្នកនៅតែពុំទាន់បានអ្នកខំអត់ធន់តទៅទៀតមិនយូរប៉ុន្មានទេ2-3 ថ្ងៃខាងមុខអ្នកនឹងបានសិទ្ធិធីតាយកមកធ្វើជាភរិយាហើយ7ថ្ងៃកន្លងទៅប្រជាជនដែលនៅផ្ទះចិត្តខាសង្សុតតាត្រកោព្រាមហាសាអ្នកធំបាននាំគ្នាទៅបង្គាប់សិទ្ធិឲ្យលើកធីតារបស់ខ្លួនប្រគល់ឲ្យមេតកៈដែលបានធ្វើសេចក្តីបញ្ជាក់ថាការជជែករឿងត្អឹងរបស់អ្នកវានាំឲ្យមានវិបត្តិដល់ខ្លួនរបស់អ្នកផងដល់គ្រួសារទាំងឡាយរបស់យើងគ្រប់គ្នាផងសេដ្ឋីតបញ្ញារកផ្លូវណាចេញមិនរួចក៏សុខចិត្តប្រកបធីតានឹងទ្រព្យសម្បត្តិយ៉ាងច្រើនឲ្យបុរសឈ្មោះមេតកៈជាមួយនឹងពាក្យថាសូមអ្នកអញ្ជើញចេញចាក់ទីនេះទៅនៅក្នុងទីកណ្ដតីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនចុះនេះគឺជាជោគជ័យធំបំផុតដែលមេតកៈជនចន្ទាបានសម្រេចលើវណ្ណៈចន្ទខ្ពស់ព្រះមហាសាលគឺបានសិទ្ធិធីតាធ្វើជាភរិយាចំពោះរឿងមេតកៈនេះខ្ញុំមានចំណឿថាវាជាធាតមួយធ្វើឲ្យអ្នកអានទាំងឡាយបានឃើញភាពវឹកវរជ្រួចច្របល់ក្នុងសង្គមមនុស្សសម័យនោះព្រោះរឿងប្រកាន់វណ្ណៈបានយ៉ាងច្បាស់លាស់ជាមិនខាន។